ក្នុងដំណៀងជាទីគោរពសម្រាប់ថ្ងៃអង្គារទី11ខែមករាឆ្នាំ2022នេះក្រសួងសុខាភិបាលថៃបានប្រកាសពីការរកឃើញករណីឆ្លងកូវីដ19ថ្មីៗចំនួនជាង7100ករណីបន្តថែមទៀតនិងអ្នកជំងឺ12អ្នកបានបាត់បង់ជីវិតនៅទូទាំងប្រទេសនេះដោយយោងទៅតាមការចេញផ្សាយពីសារព័ត៌មានថៃ Bangkok <Notre> Post <prosêm> ក្រសួងសុខាភិបាលថៃនៅថ្ងៃអង្គារទី11ខែមករាឆ្នាំ2022នេះបានរាយការណ៍ពីការកើនករណីឆ្លងជំងឺកូវីដ -19 ថ្មីថ្មីចំនួន5133ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបេតាមការជាងផ្សាយដោយសារព័ត៌មានថៃ Bangkok Post ក្រៅពីការកើនករណីឆ្លងករណីថ្មីថ្មីខាងលើអ្នកជំងឺចំនួន12នាក់បានបន្ថែមទៀត ក៏ត្រូវបានរីកាថាស្លាប់ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយនេះខណៈអ្នកជំងឺចំនួន3306អ្នកផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចាក់ជិញពីមន្ទីរពេទ្យ8ក្រោយជាសះស្បើយ គួរបញ្ជាក់ផងដែរថារហូតមកដល់បេនេះប្រទេសថៃបានកត់ត្រាករណីឆ្លងជំងឺ Covid-19 សរុបនៅទូទាំងប្រទេសចំនួន2,845,609ករណីនៅក្នុងនោះគឺមានអ្នកស្លាប់ចំនួន21,850នាក់និងអ្នកជាសះស្បើយឡើងវិញគឺមានចំនួនជាង2.2លាននាក់កិត្តិកម្មពេលនេះ タイបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 សរុបចំនួន107.99លានដូសហើយនៅក្នុងនោះប្រជាជនចំនួន47.4លានអ្នកឬស្មើនឹង67.75%នៃចំនួនប្រជាជនសរុបបានទទួលការចាក់វ៉ាក់សាំងគ្រប់ចំនួនដូសកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្រង The Natural ស្រស់ស្រឡះធម្មជាតិ